សួស្តីអ្នកនាងអ្នកគុំដែលបានចូលទស្សនាវីដេអូនេះវីដេអូនេះខ្ញុំបង្រៀនពីរបៀប reset password note ប្រសិនបើយើងបានដាក់ password នៅលើប្រអប់ note ហើយយើង click លេខសម្ងាត់យើងអាច reset យកលេខសម្ងាត់ថ្មីតឡប់មកវិញបានឧទាហរណ៍ដូចជាប្រអប់ note នៅលើ iPhone មួយនេះខ្ញុំបានដាក់លេខសម្ងាត់បន្ទាប់មកយើងក៏បាន click លេខសម្ងាត់បើយើង click លេខសម្ងាត់ដោយខ្លួនឯងចឹងយើងអាច reset ទៅយក password ថ្មីតឡប់មកវិញបាន ការដែលយើងដាក់ password នៅលើប្រអប់ note នេះដោយសារតែមានឯកសារសំខាន់សំខាន់ដែលយើងមិនចង់ឲ្យអ្នកដទៃបើកមើលឃើញអញ្ចឹងយើងអាច set password នៅលើប្រអប់ note នេះបានហើយបើយើង set ហើយយើងភ្លេចលេខសម្ងាត់យើងធ្វើការ reset ឡើងវិញចូលទៅតាម setting និយាយឲ្យចូលទៅតាមប្រអប់ note និងចូលទៅពី password បន្តទៀតចូលទៅពី reset password ពេលដែលយើងជឿមកដល់ reset password នេះវាតម្រូវឲ្យយើងបញ្ចូលជាមួយនឹងលេខសម្ងាត់ Apple ID ។ដោយសារតែ note នឹងវាបាន save ជាប់ជាមួយនឹង Apple ID ដូច្នេះហើយវាត្រូវការឲ្យយើងបញ្ចូលលេខសម្ងាត់ Apple ID ដើម្បីបញ្ជាក់។អញ្ចឹងយើងបញ្ចូលលេខសម្ងាត់ Apple ID នៅត្រង់បន្ទាត់នេះ។បន្ទាប់មកចុច OK ឬហើយចុច reset password ។ម្ដងកន្លែងនេះគឺវាអនុញ្ញាតឲ្យយើងបញ្ចូលជាមួយនឹងលេខសម្ងាត់ថ្មីឲ្យ។ អញ្ចឹងយើងអាចជ្រើសរើសយកលេខសម្ងាត់ថ្មីណាមួយដែលយើងគិតថាដាក់ទៅងាយស្រួលហើយនឹងមានសុវត្ថិភាពឧទាហរណ៍ថាខ្ញុំបញ្ចូលលេខសម្ងាត់ថ្មីគឺ9 95ដង12345បន្ទាត់ទី2បិជាម្ដងទៀតលេខ95ដងត代ហើយបន្ទាត់ទី3ហ៊ីនបន្ទាត់នេះគឺយើងសរសេរនៅក្នុងនៃសော့ខាត់មួយនៅក្នុងនៃបង្កប់នៃដើម្បី បើសិនជាថ្ងៃក្រោយយើង klik លេខសម្ងាត់នៅលើប្រអប់ note ទៀតយើងវាយខុស2ដង3ដង4ដងវានឹងលោតពាក្យនឹងមកហើយបើសិនជាលោតពាក្យនឹងមកហើយយើងអាចសរសេរឲ្យយល់តែម្នាក់ឯងឧទាហរណ៍ថាយើងចង់សរសេរពាក្យ A1 នៅក្នុងនៃ password របស់យើងនឹងយើងអាចសរសេរមកកន្លែងនេះមកសរសេរឲ្យតាំងពេលដែលយើងចុចខុសវានឹងលោតពាក្យនឹងមកយើងយល់ថាអូ password ដែលយើងបានសរសេរនៅកន្លែងហ្នឹងគឺជា password នេះឧទាហរណ៍ថាខ្ញុំសរសេរ ថាឥឡូវយើងប៉ះសវដខាងលើមិញគឺយើងដាក់ថា9 9 5ដងឥឡូវយើងដាក់9ហើយលេខ5បានន័យថាលេខ9ចំនួន5ដងបាទអ្នកដតីគេអត់ដឹងគេអាចនឹងគេពេលគេចិច្ខុស3 4ដងវានឹងលោតពី95លេខ95មកគេអាចយល់ច្រឡំថា password ហ្នឹងគេលេខ95បន្តែគេចិច្ខុសអត់ត្រូវទេដោយសារតែយើងដាក់នៅក្នុងនៃកាត់គឺ9ចំនួន5ដងយើងដាក់លេខ9លេខ5 ជាថ្ងៃនេះអានេះគាត់តែកាយកឃើញរបស់ខ្ញុំតែខ្ញុំដាក់អញ្ចឹងតែអ្នកនរអាចដាក់មិនខ្មិចក៏បានដែរបាទគឺដើម្បីចំណាំខ្លួនឯងថាដាក់ថាយ៉ាងម៉េចតែកន្លែងនេះយើងមិនដាក់ក៏បានដែរយើងអាចចុចលុបចេញហើយចុចដំអញ្ចឹងពេលបើកមកវាអត់មានឃើញអីទេបើមិននេះយើងចុចខុសបាទបន្តមកទៀតប៉ណ្ណឹងរីរល់ហើយយើងជឿទៅកាន់ប្រអប់ note ជាងម្ដងទៀតយើងទៅបើកមើលអង្គឯកសារដែលបានជាប់លេខសម្ងាត់នឹងថាតើបើកបានអត់យីចុចលឺ view note បន្ទាប់មកយើងបញ្ចូល password ថ្មីដែលយើងធ្វើការ reset បាញ់ password ថ្មីមិញគឺ9 95ដងបាទ95ដងហើយជិះអូខេអត់ត្រូវម្ដងទៀត95ដងអូខេអត់ត្រូវបាទអញ្ចឹងបើន័យថាវាអាចនឹង error វាអាចអត់ត្រូវបើសិនជាបាក់អត់ត្រូវយើងវាយ password ឲ្យបន្ទាប់ពី reset អត់ត្រូវអញ្ចឹងហើយយើងចូលមកការ setting ម្ដងទៀតចូលមក setting ម្ដងទៀតយើងត្រឡប់មកក្រោយសិនយើងចូលមកពាក្យថា touch and pass code ហើយចុចលើពាក្យ add a fingerprint ហើយយើង scan កាយដៃយើងចូលកន្លែងហ្នឹងកន្លែងហ្នឹងវាអាចនឹងបាក់អត់ចេញអញ្ចឹងបើសិនជាអ្នកនរដល់គ្នាអាចបតតពី reset ហើយបាក់ចេញតែម្ដងប្រអប់ note ហ្នឹងគឺ okay តែបើបាក់អត់ចេញទេត្រូវតែធ្វើតាមវិធីនេះដើម្បីបន្តទៀត continue ប្លែកនេះគឺយើងបញ្ចូល pass code ថ្មីយើងដាក់អីក៏បានដែរដាក់ចំណាំខ្លួនឯងពីព្រោះហ្នឹងតកតងមក code home screen បន្ទាប់មក use any way បញ្ជាក់ pass code ម្ដងទៀតបាទប៉ុណ្្នឹងគឺរួចរាល់ហើយយើងត្រឡប់មកក្រោយវិញហើយចូលមកប្អប note ម្ដងទៀតប្អប note នៅក្នុង setting ហើយចូលមក password បន្ទាប់មកទៀតយើងមើលកន្លែង use touch id ប្អបនេះយើងទៀញបើកទៀញអន បន្តពីទាញអនវាឲ្យយើងបើកចូលជាមួយនឹង pass password របស់ note ដែលយើងធ្វើការ reset អ mb ាញ់មិញគឺ95ដងយើងយកចុច pass code នឹងមកហើយប៉ឹងគឺរួចរាល់ហើយអូខេយើងត្រឡប់មកបើក note វិញម្ដងទៀតបើក note ឯកសារណាដែលបានចាក់សោអ mb ាញ់មិញដែលយើងបើកអាចបានយើងចុច view note ហើយកន្លែងនេះយើងមិនបាច់ចុច enter pass code ទេចេះអញ្ចឹងគឺយើងស្កេនក្រញាយដៃតែម្ដងយើងដាក់ក្រញាយដៃលើប៊ូតុង home វានឹងបើកឲ្យតែម្ដង បានបន្តបិបាក់ហើយយើងចេះចាក់សោវិញគុំភ្លេចចាក់សោវិញពីព្រោះបើយើងអត់ចាក់សោទេគេអាចបើកបើកបានបាទអរគុណសម្រាប់ការទស្សនា